តែល្បីខ្លាំងរឿងអ្នកមាននិងអ្នកក្រលោកផៃវណ្ណៈបានដាក់ផាំងផាំងរឿងគេដៀលអ្នកក្រដូច្នោះថាបងប្អូនជាទីគ្រប់រອບអានពែប៉ុនជាមួយនឹងស្ត្រីជោគជ័យមេអ្នកនៅក្នុងពេលថ្មីថ្មីនេះរងនៅការរិគុណយ៉ាងចាស់ដៃអំពីសํานាក់មហាជុនក្បែរក្រនពេលដែលគាត់បានប្រើប្រាស់នីការប្រៀបធៀបរវាងនឹងអ្នកមាននិងអ្នកក្រ នៅក្នុងការប្រៀបធៀបរបស់គាត់នោះនៅពេលដែលយើងស្ដាប់តែមួយជ្រុងมันបានពិចារណាយើងយល់ថានេះជាការមើលងាយប៉ុន្តែបើយើងស្ដាប់ឲ្យចប់នៅអត្ថន័យនៃការពិចារណាគឺជាការនិយាយលក្ខណៈបែបមួយគឺជាការដាស់តឿនទៅកាន់អ្នកក្រដែលគាត់ហ្នឹងឯងมันគួរកិតថយក្រោយគួរកិតទៅមុខជាពិសេសมันត្រូវបាក់ទឹកចិត្តហើយនៅពេលដែលធ្វើអ្វីហើយគឺធ្វើនោះធ្វើយកបានកុំធ្វើបំឡំបំឡំ ពពាន់ជាមួយនឹងរឿងនេះផងដែរឥឡូវនេះពពាន់ជាមួយនឹងរូបកតកំពុងតែទទួលរងនឹងការរិះគន់យ៉ាងចាស់ដៃសម្ប័យតែលោកភ័យវណ្ណាលោកក៏បានលើកឡើងចំចំបែបនេះទៅវិញដូច្នេះថាដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតអំពី channel ខ្ញុំបាទ ពុកម៉ែបងប្អូនជាទីគោរពរាប់អានរឿងរ៉ាវប្រចាំថ្ងៃនេះក៏ប៉ុន្តែខ្លាំងទៅជាប្រធានបទយ៉ាងក្តៅគគុកកាលពីពេលថ្មីៗនេះស្រាប់តែផ្ទុះរឿងនៃការ বৈ ញែកចំពោះការលើកឡើងរបស់ស្ត្រីមេនះដែលបានបញ្បង្ហាញទស្សនៈនៅលើបណ្ដាញសង្គមគណៈដែលការលើកឡើងមួយនេះបានធ្វើឡើងឲ្យមហាជនប្រតិកម្មភ្លាមៗនឹងមើលទៅដោយជាការកត់ថានៅក្នុងអត្ថន័យនេះគឺបានមើលងាយទៅកាន់អ្នកក្រីក្រជាដើមផងដែរយ៉ាងណាមិនត្រឹមតែប៉ុណ្ណោះ ក្រៅពីដែលមានប្រតិកម្មនឹងធ្វើការបញ្ចេញមតិមិនពេញចិត្តអំពីសំណាក់មហាជនជាច្រើននោះអ្នកសាស្ត្របរមីនល្បីឈ្មោះលោកផៃវណ្ណឯណែក៏មិនបានលើស្ងៀមដែរលោកក៏បានចេញមកវែកញែកនិងនិយាយយ៉ាងវែកអនឡាញដាក់ទៅវិញបែបនេះថារោគស៊ីមានបានតិចតួច ចាប់ផ្ដើមមានទឫស្ដីហោដូចតឹងរហូតឆ្លក់ទឹកមាត់ដ iel អ្នកក្រដោយក្រន់តែគ្នាត្រាមាលេងឬក៏រំលឹករឿងអតិតកាលខ្ញុំនឹងចង់បញ្ជាក់ប្រាប់លោកស្រីថាក្មួយក្មួយប្រុសស្រីនៅក្នុងស្រុកមេសាងនៃខេត្តប្រៃវែង11ញាដែលប្រឡងជាប់នីតិអគឺសុតតែជាកូនអ្នកកសិករក្រីក្រទាំងអស់ តែពួកគាត់នឹងអត់បានទៅសុំលុយលោកស្រីមកគ្រៀនទេលោកស្រីនឹងចង់អួតអាងទ្រឹស្ដីរបស់លោកស្រីជูกចិត្តស្អីអួតទៅតែកុំនិយាយ diel អ្នកក្រឲ្យអ្នកក្រអត់ទៅសុំបាយលោកស្រីហូបទេឲ្យលោកស្រីនឹងរង់ថ្ងៃនឹងតាមខ្ញុំដឹងខ្ល้ายទៅជាអ្នកមាននយោសាតែផលិតនំលក់ឲ្យអ្នកក្រហូបដែរទេបើសិនជាអ្នកក្រ มันទិញតាអ្នកស្រីខ្ល้ายទៅជាអ្នកមានដោយរបៀបណែស្ម័នថាអ្នកមានលុយនឹងទៅទិញนົມមួយកញ្ចប់ឬក៏2 2ទៅ300រៀលរបស់លោកស្រីឬលក្នុងនោះផងណែករណីការលើកឡើងរបស់លោកភ័យវណ្ណាក្រោយពេលដែលមានការបង្ហាញទស្សនៈបែបនេះឲ្យក៏បានចូលរួមបញ្ចេញមតិចម្រោះ និងក៏ដូចជាអ្នកលេងបណ្ដាញសង្គមគណៈដែលមានការលើកឡើងជាច្រើនដែលបានគ្រប់គ្រងចំពោះការបង្ខំសារបស់លោកភ័យវណ្ណៈផងដែរបងប្អូនជាទីគ្រប់រອບអាននេះគឺជារឿងមួយដែលក compong តបង្កឲ្យមានការចាស់បរំនៅលើបណ្ដាញតំណាក់តំណងសង្គមដោយចំណុចព័រមៀននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័រមៀនថ្មីៗបន្តតាមទៀតសូម Subscribe នឹង Like